ដែលធ្វើឲ្យមនុស្សតែងតែបោះបង់និងបរាជ័យនៅលើដំណើរជីវិតរបស់គាត់ដោយសារគាត់អត់បានស្គាល់អំពី identity ឬអត្តសញ្ញាណរបស់ខ្លួនឯងនឹងពិតប្រាកដជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ podcast កម្មវិធីរបស់ខ្លួនឯង Personal Explore ក្រុមប្រធានបទធម្មពលនៃការស្គាល់ខ្លួនឯងថ្ងៃនេះដែរនាងខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាជួបជាមួយអ្នកគ្រូសិពៅដែលជាគ្រូបង្វឹកនៃធម្មពល The Power House Focus នៃ Focus Power Center របស់ពួកយើងទាំងអស់គ្នាហើយថ្ងៃនេះដែរយើងមានសំណួរជាច្រើនចង់ជម្រាបសួរទៅអ្នកគ្រូដើម្បីជួយបកស្រាយចម្ងល់ផ្សេងតាក់ទងនឹងប្រធានបទរបស់យើងផងដែរចា៎សូមអរគុណជម្រាបសួរអ្នកគ្រូចាជម្រាបសួរអញ្ចឹងសំណួរទី1គឺសូមសួរអ្នកគ្រូផ្ទាល់តែម្ដងថាមានគោលបំណងអ្វីហេតុអ្វីបានអ្នកគ្រូបង្កើតកម្មវិធីដែលធម្មពលនៃការរកខ្លួនឯងហ្នឹងណាអូខេចាតកតងជាមួយនឹងការរកខ្លួនឯងដែលយើងហៅថា personal explore ចា personal explore បានន័យថាគឺជាការរុករកព្រោះខ្លួនឯងហ្នឹងអត់ស្រួលរកមែនទេតរុករកបានរកឃើញចាក្រមប្រធានបទគឺតកតងជាមួយនឹងធម្មពលនៃការស្គាល់ខ្លួនឯងអញ្ចឹងមាន2ចំណុចសំខាន់ទី1ត្រូវរកខ្លួនឯងពេលដែលរកខ្លួនឯងឃើញហើយស្គាល់ខ្លួនឯងហើយយើងនឹងរកឃើញធម្មពលដ៏អស្ចារ្យនៃការស្គាល់ខ្លួនឯងហើយតាមការសិក្សាស្រាវជ្រាវកន្លងមកគេអាចនិយាយបានថាជំហានដំបូងដែលធ្វើឲ្យមនុស្សជោគជ័យចាពិតប្រាកដនោះគឺការស្គាល់ខ្លួនឯងដែលចាប់ផ្ដើមពីការរកខ្លួនឯងនឹងឯងចឹងអាចនិយាយបានថាការរកខ្លួនឯងនឹងគឺសំខាន់ខ្លាំងមែនទែនសម្រាប់មនុស្សម្នាក់ចាពេលដែលគាត់អាចរកខ្លួនឯងឃើញពេលដែលគាត់អាចស្គាល់ខ្លួនឯងច្បាស់វាធ្វើឲ្យគាត់មានសេចក្តីសុខចាវាធ្វើឲ្យគាត់មានសេចក្តីសុខគាត់នឹងដឹងខ្លួនឯងថាជានរណាហើយគាត់ចង់ធ្វើអីគាត់ចង់សម្រេចបានអ្វីដោយគាត់មិនមែនឲ្យជីវិតគាត់រស់នៅលើមាត់របស់អ្នកដទៃឡើយអញ្ចឹងកាលណាតែមនុស្សយើងអត់បានស្គាល់ខ្លួនឯងទី1គឺគាត់មិនសូវមានក្តីសុខចាហើយគាត់មិនមានគោលចំហច្បាស់លាស់គាត់បាត់ភាពម្ចាស់ការចាដូចដែលអូនធ្លាប់ឮថាមនុស្សផ្សេងគាត់ផ្លិចបានន័យថាផ្លិចមើលខ្លួនឯងផ្លិចយល់ពីគុណតម្លៃរបស់ខ្លួនឯងបោះបង់ខ្លួនឯងហើយស្ដាប់តែអ្នកដទៃចាគេថាគាត់អញ្ចេះក៏គាត់យល់ថាគាត់អញ្ចឹងទៅតាមគេទៅហើយក៏វាជាជំហានដែលធ្វើឲ្យមនុស្សតែងតែបោះបង់និងបរាជ័យនៅលើដំណើរជីវិតរបស់គាត់ដោយសារគាត់អត់បានស្គាល់អំពី identity ឬអត្តសញ្ញាណរបស់ខ្លួនឯងនឹងពិតប្រាកដកាលណាមនុស្សស្គាល់ខ្លួនឯងពិតប្រាកដគាត់នឹងដឹងថា unit របស់គាត់គឺបែបណាហើយគាត់នឹងមានក្តីសុខនៅលើវិថីដែលថាវិថីនៃជីវិតរបស់គាត់ឬវិថីនៃដំណើរនៃជីវិតរបស់គាត់ហើយមនុស្សគ្រប់គ្នាគឺត្រូវការនឹងខ្លាំងមែនទែនហើយមនុស្សគ្រប់គ្នាក៏កំពុងតែមិនទាន់ចង់និយាយថាមិនទាន់យល់ស៊ីជម្រៅនឹងទូលំទូលាយអំពីចំណុចហ្នឹងដែរចាត្រង់ចំណុចនេះអ្នកគ្រូក៏ចង់ចែករំលែកពីបទពិសោធន៍ផ្ទាល់ខ្លួនបន្តិចដោយសារតែជីវិតរបស់អ្នកគ្រូផ្ទាល់ធ្លាប់បានន័យថាយើងធ្លាប់រងការឈឺចាប់និងទទួលបានលទ្ធផលដែលយើងធ្លាប់បោះបង់ខ្លួនឯងមកពីរឿងមួយថាយើងអត់ស្គាល់ខ្លួនឯងចាស្ដាប់តែចង់និយាយថាស្ដាប់តែសំឡេងពិភពខាងក្រៅអត់បានមកស្ដាប់ពីបេះដូងខ្លួនឯងណាចាអញ្ចឹងហើយវាធ្វើឲ្យយើងនឹងទទួលយកអត្តពលចាអត្តពលពីអ្នកដតីទទួលយកអត្តពលពីភាពអវិជ្ជមានជាច្រើនរហូតដល់យើងលែងមើលឃើញគេហៅថាគុណតម្លៃរបស់ខ្លួនបោះបង់ខ្លួនឯងចោលលែងមានក្តីសុខចាលែងមានគោលជំហរលែងមានទាំងគោលដៅជីវិតផងដែរហើយពេលនោះហើយដែលធ្វើឲ្យឈានដល់ដំណាក់កាលមួយដែលហៅថាបោះបង់ខ្លួនឯងចាហើយបោះបង់ពិភពលោកនេះទៀតចាដោយសារគិតថាខ្លួនយើងដូចអត់មានតម្លៃអ្វីទាំងអស់ទាំងភាគច្រើនមានចំណុចជាច្រើនដែលយើងអត់បានស្គាល់ខ្លួនឯងច្បាស់ថាអាណាជាចំណុចខ្លាំងចំណុចប្រកែចំណុចល្អហើយយើងគួរតែទៅផ្លូវមួយណាដោយមិនខ្វល់ពីអ្នកដតីការគិតរបស់អ្នកដតីគឺធំរបស់អ្នកដតីចាតែយើងត្រូវពេញចិត្តនិងទទួលយកជ្រុងរបស់ខ្លួនឯងអញ្ចឹងចំណុចដែលធ្វើឲ្យអ្នកគ្រូអាចងើបមកដល់ចំណុចនេះបានន័យថាវាជាកំណើតទី2ឬក៏កំណើតថ្មីចាប់ពីពេលដែលធ្លាប់បោះបង់ខ្លួនឯងធ្លាប់ចង់សម្លាប់ខ្លួនចាដោយសារតែមូលហេតុមិនស្គាល់ខ្លួនឯងនឹងតែម្ដងចាអញ្ចឹងកំណើតថ្មីគឺថ្ងៃទី10ខែ10 2019ហើយខ្ញុំតែងតែចែករំលែកនៅលើបណ្ដាញសង្គមខ្ញុំផ្ទាល់ឬក៏បងប្អូនអ្នកស្គាល់ចាខ្ញុំបានប្រាប់ថាការចាប់ផ្ដើមជីវិតថ្មីរបស់ខ្ញុំគឺបានសច្ចាប្រាប់ខ្លួនឯងសច្ចាប្រាប់គេហៅថាចក្រវាលទឹកដីភ្លើងខ្យល់ហ្នឹងណាចា
ថាការដែលរស់ម្ដងទៀតជាមនុស្សថ្មីនៅក្នុងសម្បករូបរាងកាយចាស់គឺរស់ឲ្យល្អបំផុតរស់ដើម្បីចារស់ដើម្បីជួយមនុស្សឲ្យបានច្រើនហើយមួយទៀតសច្ចានិងសន្យាប្រាប់ខ្លួនឯងថានឹងក្លាយជាមនុស្សដែលមិនឲ្យអ្នកដទៃឈឺចាប់នៅក្នុងការបាត់បង់ខ្លួនឯងដោយដែលអ្វីដែលខ្ញុំធ្លាប់បោះបង់ឬក៏បាត់បង់ខ្លួនឯងនោះទេនេះគឺជាជំហានដំបូងចាដែលយើងចាប់ផ្ដើមនៅក្នុងកម្មវិធីរកខ្លួនឯងចាវាអាចនិយាយបានថាពេលដែលយើងរកខ្លួនឯងឃើញយើងនឹងមានជំហានបន្ទាប់ទៀតដែលមនុស្សគ្រប់គ្នាហ្នឹងគឺឆ្លងកាត់តែដំណាក់ដែលកាលដែលត្រូវឆ្លងកាត់ហើយខ្វះមិនបានហ្នឹងគឺស្គាល់ខ្លួនឯងសិនចារកខ្លួនឯងឲ្យឃើញសិនចាទាំងអស់នេះហើយគឺជាបុព្វហេតុដែលខ្ញុំព្យាយាមតាំងចិត្តចានៅក្នុងការបង្កើតកម្មវិធីនឹងឡើងហើយខ្ញុំជឿជាក់ថាកម្មវិធីនឹងមានប្រយោជន៍សម្រាប់មនុស្សគ្រប់គ្នាមិនថានៅក្នុងវ័យសិក្សាវ័យធ្វើការឬក៏អាជីពមុខរបរការងារឬសេចក្តីសុខសុភមង្គលនិយាយទៅដំណើររបស់ជីវិតមនុស្សម្នាក់គឺត្រូវតែរកខ្លួនឯងហើយរករហូតខ្លួនឯងនឹងរករហូតតែយើងវិញតែមួយផ្លេតហ្នឹងគឺវាចាប់ផ្ដើមគេហៅថាវងវែងគេហៅថាឲ្យខ្លួនយើងរបៀបថាតែលតោលហ្នឹងហើយតែលតោលអត់មានកន្លែងត្រូវទីពឹងទេអញ្ចឹងតើតែយើងហ្នឹងអោបកសោបខ្លួនឯងហ្នឹងដើម្បីយកខ្លួនឯងហ្នឹងជាទីពឹងចាហ្នឹងហើយគឺជាគោលបំណងការតាំងចិត្តនិងការរំពឹងទុករបស់ខ្ញុំនៅក្នុងកម្មវិធីមួយនេះចាសូមអរគុណច្រើនអ្នកគ្រូសម្រាប់ការបកស្រាយ